បាទជំរាបសួរបងប្អូនប្រិយមិត្តទស្សនិកជនវត្តស្វាគមន៍មកកាន់ Channel MSO Sport បាទថ្ងៃនេះគឺខ្ញុំបាទមានព័ត៌មានច្បាស់ការដើម្បីជំរាបជូនបងប្អូនបាទតកតងទៅនឹងការចេញទៅប្រកួតនៅក្នុងកម្មវិធី Thai Fight របស់ព្រំសំណាងបាទតាមរយៈចុងក្រោយនេះបងប្អូនឃើញព័ត៌មានចេញមកឃើញថាមិនទាន់ច្បាស់ការឥឡូវគឺខ្ញុំបាទតកតងទៅខាងកម្មវិធីអន្តរដឹកនាំកម្មវិធី Thai Fight បាទដែលយកព្រំសំណាងទៅប្រកួតហ្នឹងគឺខ្ញុំបានទៅជែកជាមួយនឹងគាត់កាលពីយប់មិញគឺគាត់បានប្រាប់ថាថ្ងៃនេះគឺគាត់នឹងច្បាស់ការឥឡូវគឺគាត់បានប្រាប់ខ្ញុំបាទហើយបាទគឺច្បាស់ការ 100% ហើយបាទគឺមានន័យថាខាងកម្មវិធី Thai Fight បាទគឺគេអូខេហើយបាទគឺព្រមព្រៀងយកព្រមសំណាងទៅប៉ុន្តែទៅបានកំទៅបានហ្នឹងគឺអាស្រ័យទៅលើបញ្ហាធ្វើដំណើររបស់យើងដូចជាការបច្ឆេទនៃការប្រកួតដែលរឿងគៀកបាទបើន័យថាការប្រកួតនេះគឺចាប់ដើមនៅថ្ងៃទី24ខែមេសាឆ្នាំ2021នេះអញ្ចឹងព្រមសំណាងគឺត្រូវការពេលវេលាតិចមែនទែននៅក្នុងការធ្វើដំណើរទៅបានន័យថាគាត់ត្រូវចតលិស័កបាននៅពេលទៅដល់ប្រទេសថៃបានន័យថាគឺ7ថ្ងៃព្រោះថាថៃបច្ចុប្បន្ននេះបើសិនជាយើងចាក់បាក់សាំងហើយគឺត្រូវចតលិស័ក7ថ្ងៃអញ្ចឹងព្រមសំណាងគាត់បានចាក់បាក់សាំងហើយបាទអញ្ចឹងគឺគាត់ត្រូវទៅប្រទេសថៃហ្នឹងត្រូវធ្វើចតលិស័ក7ថ្ងៃប៉ុន្តែមិនដឹងថា7ថ្ងៃហ្នឹងគឺចតលិស័កហ្នឹងគេឲ្យមានកន្លែងវឹកហាត់អីនៅដាច់តឡៃឬក៏យ៉ាងណាយើងតាមដានជាបន្តទៀតបាទហើយបញ្ហាមួយទៀតគឺនៅប្រទេសយើងគឺយើងបានបិទការធ្វើដំណើរឆ្លងខេត្តហើយបាទអញ្ចឹងគឺព្រមសំណាងក៏ត្រូវការធ្វើដំណើរតាមជើងហោះហើរបាទគឺយន្តហោះបាទដើម្បីទៅប្រទេសថៃហ្នឹងបាទអញ្ចឹងគឺបញ្ហាគឺការទិញសំបុត្រយន្តហោះថវិកាមួយចំនួននៅពេលដល់ប្រទេសថៃនោះបាទក្នុងការត្រៀមខ្លួនអញ្ចឹងឥឡូវថ្ងៃចិត្តដល់ការប្រកួតហើយបងប្អូនចិត្តដល់ថ្ងៃ10ហើយហើយថ្ងៃប្រកួតថ្ងៃទី24អញ្ចឹងបញ្ហាគឺពេលវេលារឿងខើចបាទអញ្ចឹងព្រមទំនាំងធ្វើកំពុងតែធ្វើយ៉ាងណារត់ឯកសាររត់អីចេញពីសហព័ន្ធចេញអីព្រមព្រៀងផ្លូវការត្រៀមជើងហោះហើរទៅប្រទេសថៃឲ្យបានលឿនដល់ពេលដែលបានចាត់តាលិស័កចប់បាត់បានវឹកហាត់បាទវឹកហាត់នៅក្លឹបរបស់អាចជន់ជាតិអេរ៉ង់ដែលនាំព្រមសំណាងទៅប្រកួតហ្នឹងបាទគឺមានក្លឹបមានអីវខាត់អញ្ចឹងគឺពេលវេលាអាចថាតិចបាទអាចថាតិចអញ្ចឹងគឺខាងគេអូខេហើយគឺនៅបញ្ហាតែខាងយើងការរត់ឯកសារផ្សេងផ្សេងការធ្វើដំណើរទេបាទអញ្ចឹងបើយើងបានទៅលឿនយើងបានត្រៀមខ្លួនបានយូរអញ្ចឹងបានផ្ដាំនៅកីឡាករបើសិនជាចង់ប្រកួតនៅក្រៅប្រទេសកម្មវិធីធំធំកុំចាំដល់ពេលបាទយើងត្រៀមគឺយើងត្រៀមរាល់ថ្ងៃបាទជាពិសេសគឺកីឡាករដែលបានប្រកួតទៅតាមសង្វៀនទៀតព្រមទំនាំងអាចថាពិបាកព្រោះថាគាត់អាចបានប្រកួតទៅតាមសង្វៀនអញ្ចឹងគឺគាត់អត់សូវមានបានពេលវឹកហាត់បាទអញ្ចឹងមើលកីឡាករខ្លះទៅតាមសង្វៀនក៏បានប្រកួតហើយកុំហេះវឹកហាត់ឲ្យខ្លាំងប្រកួតទៅតាមសង្វៀនប៉ះនរណាគេក៏ដោយប៉ះដៃគូយ៉ាងណាដោយគឺយើងពង្រឹងសមត្ថភាពយើងឲ្យហើយអញ្ចឹងព្រមទំនាំងគាត់ប្រកួតនៅគីឡូ77 78 78អាចថាងាយស្រួលសម្រាប់ព្រមទំនាំងបាទងាយស្រួលក្នុងការមិនប្របាក់ក្នុងការសម្រក់គីឡូបើថាព្រមសំណាងបែរគីឡូបច្ចុប្បន្ននេះខ្ទង់ប៉ុណ្ណឹងតែម្ដងបាទខ្ទង់ប៉ុណ្ណឹងអាចលើសនឹងតិចតួចទេហើយបើសិនជាគាត់វឹកហាត់មកគឺល្មម77 78ហ្នឹងបាទ77 78ហ្នឹងគឺវាយនៅក្នុងកម្មវិធី Thai Fight ហ្នឹងតែម្ដងបាទជាមួយនឹងក្លាកអីគេបាទនឹងណងអីទេបាទគឺបងប្អូនឃើញរូបហ៎បាទគឺក្លាកហ្នឹងតែម្ដងដែលជាងខ្លាំងថៃមួយរូបដែរអញ្ចឹងទោះបីជាភាគរយយើងឈ្នះតិចក៏ដោយប៉ុន្តែយ៉ាងណាក៏ជូនពរឲ្យព្រមសំណាងគាត់ធ្វើបានល្អដែរបើសិនជាគាត់ធ្វើបានល្អទោះបីជាចាញ់ក៏ដោយគឺគាត់មានឈ្មោះថាល្បីនៅក្នុងស្រុកថៃហើយគាត់អាចនឹងមានឱកាសចេញទៅប្រកួតនៅថៃច្រើនព្រោះថាបើសិនជាបញ្ហាកូវីដនឹងធូរស្បើយកាន់តែខ្លាំងគឺព្រមសំណាងមានឱកាសប្រកួតច្រើនហើយប្រកួតច្រើនព្រោះថានៅស្រុកខ្មែរយើងនឹងដឹងហើយគាត់បានប្រកួតទេតាំងពីវាយជាមួយនឹងខសនខាវមកគឺជនជាតិអរ៉ង់នឹងនាំទៅមកគឺអាចបានវាយទៀតអត់មកដល់ឥឡូវនេះជាងមួយឆ្នាំហើយបាទមិនទាន់ដឹងតើបានវាយតំបានវាយប៉ុន្តែឥឡូវខាងគេអូខេហើយបាទអញ្ចឹងក៏គឺច្បាស់ការហើយប៉ុន្តែនៅតែយើងរៀបចំឯកសារនៃការធ្វើដំណើរទៅទេតែខាងថៃ Fight ហ្នឹងគឺគេអូខេជាមួយនឹង promoter របស់ព្រំសំឡាងក្នុងការយកទៅប្រកួតនៅ Thai Fight នេះហើយបាទអូខេបាទនេះព័ត៌មានដើម្បីជម្រាបជូនបងប្អូនឲ្យច្បាស់ប៉ុណ្ណេះបាទហើយយើងតាមដានទាំងអស់គ្នាតើមានបាយប្រែប្រួលទៀតយើងកុំភ្លេចតាមដានជាបន្តទៀតហើយខ្ញុំបាទនឹងជួយការជំរុញជូនដល់បងប្អូនបាទអរគុណ។